បាទជំរាបសួរលោកអ្នកប្រុសស្រីនេះគឺជានេតិជាមួយខ្ញុំបាទសុកសុគុនហៅជែមសុកដែលនឹងលើកមេត្តាការមួយយកមកអធិប្បាយជូនលោកអ្នកស្ដាប់ទាក់ទងអំពីអ umnut របស់នំប៉ាំងប្អូមដែលនិយាយអំពីការលាយលេងសេចក្តីចិត្តរបស់ខ្លួនគឺសេចក្តីបរាំងណា ມັນបាច់នាយឯទេនំប៉ັງប្អូមມັນបាច់នាយទេពីព្រោះវាជាសំដីសម្រាមដែលអត់មានតំនឹងអវ័យតลอดតែសោះអឺខ្មែរបានមើលឃើញបុគ្គលនំប៉ັງប្អូមនេះគាត់ជាជន់កំសាដែលគ្មានចិត្តឆ្លើមលះបង់ចំពោះមូលហេតុជាតិខ្មែរទេ នៅក <rico> ្ន <Gregory> ុងសម័យកុម្មុនិស្តទ្រុតตราស្រុកកុម្មុនិស្តខ្មែរកំហំទ្រុតตราស្រុកបុគ្គលនំប៉ាំងប្អូមនេះគ្មានឈឺក្បាលនឹងទស្សនវិទ្យារបស់ប្រជាជនខ្មែរទេនៅក្នុងសម័យសង្គ្រាម79មក91បុគ្គលនំប៉ាំងប្អូមនេះគ្មានឈឺក្បាលនឹងទស្សនវិទ្យារបស់ខ្មែរទេការចូលរួម នយោបាយជាមួយនឹងហ្វាន់សិនប៉ិចពី82មកគឺជាតុងវើហាយហ ோம் តាមសម្ដេចអ៊ូសេនុនឹងតាមខ្សែរបស់អ៊ូក្មៃខ្លួនដែលនំប៉ាំងប្អូមហ្នឹងគ្រាន់តែគិតថាខ្លួននឹងជាពូអារីស្តូក្រាតពូជមើលអភិជនអីចឹងទៅក៏ហាយហ ோம் ធ្វើ នយោបាយយកស្រួលនៅឯប្រទេសបារាំងដោយមិនដែលចាញ់មុខមកបង្ហូរញើសឈាមតស៊ូក្នុងកិច្ចការនយោបាយរបស់ខ្លួនទេពលគឺសាវដាបានបង្ហាញឲ្យច្បាស់ថាបុគ្គលនំប៉ាំងស្អូមនេះគឺជាមនុស្សអាត្មានិយមប្រកាន់ខ្លួនឬឲងហើយតាំងខ្លួនជាពួកដែលដឹកនាំគេ ជាសតិអារម្មណ៍ក្អែលចាស់របស់ពូអភិជននៅក្នុងសម័យសក្ដិធម៌ពីដើមអញ្ចឹងបើនិយាយពីគុណតម្លៃនៃម្នាក់សិការបស់លោកប៉ងប្អូមគ្មានទេខ្ញុំជាកូនសាសប្រវត្តិសាស្ត្រសិក្សាទៅឃើញសូនមានន័យថាមនុស្សនេះចោលមកទៀតមនុស្សនេះទំនើងកើតមកនឹកឃើញថាពីដើមអីចឹងឡើង អឺឋានៈអីបានប្តីបានប្រពន្ធអីបានឪក្មេកបានពូជពងខ្លួននៅសមសាលតិចជួយហ្នឹងអ្នកឃើញថាខ្លួនហ្នឹងវាខ្មំឆ្ងើងរងរឿងខ្លាំងជាពួកអារីស្តូក្រាតអីចឹងទៅគឺពួកខ្លួនហ្នឹងជាពួកអ្នកដឹកនាំគេអីចឹងទៅហើយចាត់ទំនើងអីចឹងទៅដល់ពេលចូលធ្វើនយោបាយជាមួយនឹងファンសិនតិចគឺចូលតាមខ្សែហរទេ ណាចូលតាមខ្សែហោះអាហ្នឹងគេហៅថាខ្សែគេអភិជនហ្នឹងគេធ្វើលោកធំទៅនំខ្ពស់អីបពោះអីគេចឹងទៅតែបើនិយាយអំពីខ្លឹមផ្សានៃមនស្សកាជាតិវិញគឺ0ដែលភាសាហាសហាមញ្ញថាសម្រាមសត្វមនុស្សវិញសម្រាមសត្វបើមានសាធារណជនខ្មែរណាអឺជឿតាមអាវីរៈភាពសម្រាមនេះ អានឹងជឿសម្ដីរបស់ន umpang ប្អូនបច្ចុប្បន្នតកតងនឹងសេចក្តីណាមនុស្សនេះមិនហ៊ានចោលសេចក្តីបរាំងរបស់ខ្លួនទេពីព្រោះមនុស្សនេះគឺជាមនុស្សសម្រាមដែលគ្មានមេណិកសិកាជាតិណាហើយមនុស្សនេះជាមនុស្សកំសានៅក្នុងការតស៊ូនយោបាយមនុស្សនេះមានមាត់ជាមជុលមានអណ្ដាតជាកំបាត់កៅ ជាអរុកគាគីលបំបែកបំផ្លាញប្រទេសជាតិពឹងបរទេសឲ្យមកបំផ្លាញប្រទេសជាតិមនុស្សនេះធ្វើបានតែជាចរិតនៃការតស៊ូរបស់មនុស្សនេះក្នុងនយោបាយដែលខ្លួនជាខ្មែរអត់មានទេមនុស្សនេះចោលមកទៀតសម្រាមសតណាមនុស្សនេះសំរាមសតហើយបើនិយាយឲ្យងាយទៅទៀតមនុស្សនេះសំរាមតាំងពីជីតាមក ជីតាណចូលប្រឡោកជាមួយនយោបាយកណៈប្រជាធិបតេយ្យណាប្រឹងធ្វើខ្លួនដោយសារកាលនោះពួកប្រជាធិបតេយ្យជាពួកលបៃលបាយអញ្ចឹងទៅហាយទៅហោមគេខ្លួនធ្វើទាំងខៅនឹងទៅហាយទៅហោមគេដល់បានធ្វើអីណាដល់អនុប្រធានរដ្ឋាភិបាលអីក៏កាត់រឿងឆ្អេះឆ្អាបកាត់ឡើងណាដល់បើកាត់រឿងឆ្អេះឆ្អាបកាត់ឡើង ครั้งนึงគេដែលគេអ្នកធ្វើការដើម្បីប្រទេសជាតិនៅក្នុងជួរគណៈប្រជាធិបតីហ្នឹងครั้งนึงគេครั้งนึงគេទម្លាក់ខ្លួននោះគេដកខ្លួនគេប្រខំឲ្យខ្លួនចោះចែងពីតំណែងហិញครั้งគេគុំគួនគេទៅអែបអបសម្ដេចអៅសេនុដល់ទៅអែបអបសម្ដេចអៅសេនុហ្នឹងចាក់រុកឆកស្គីលតាមបំផ្លាញគេហើយក៏ចាក់រុកឆកស្គីលនៅក្នុងជួរ របស់ខ្លួនក្នុងរាជកាសម្ដេចឪសែននោះដែរបានឡើងទៅជាទីពេញប្រតីរបស់សម្ដេចអីចឹងទៅក៏បង្កើតបាននៅវណ្ណភិបខ្លួនពីដើមឡើយពូជនឹងពូជទាំងខៅធម្មតាពូជធម្មតាទេពូជអ្នកស្រុកប្រៃវែងពូជក្រធម្មតាទេប៉ុន្តែក៏ឡើងដោយសារការចាក់រុកកស្កិលនឹងឡើងទៅដល់ ការតាំងឋានៈខ្លួនជាអភិជនណាអ្នកនឹងជាមូណឺទេប៉ុន្តែビល aristocratic rank នៅក្នុង Cambodia society ហ្នឹងបានដោយសារការ app of ការ꽌វៅនិយាយចំគឺរឿងលុញពងហ្នឹងហ្មងណាដល់ពេលបានកសាងខ្លួននៅក្នុងវណ្ណៈអភិជនណា គាត់មានដំណោះមិនតែទេជាមួយនឹងตระกูลអភិជនដែលនៅសកខ្មែរកាលនោះណាប៉ះទៅខាងតាកូលលោកផោប្រឿងនោះផងណាខាងតាកូលលោកផោប្រឿងនោះផងវាប៉ះទៅខាងនេះខាងនោះផងដោយសារតែពុជអម្បោនឹងវាជាវណ្ណៈអភិជនជំនាន់ថ្មីឥន្ទំឡើងត្រឹងណាតាឡាចឥន្ទំឡើងត្រឹងណា ហើយដល់អញ្ចឹងទៅដល់ពេលកើតអញ្ចឹងទៅក៏បានកូននឹងកូននឹងក៏លេចមុខលេចមាត់នៅក្នុងសម័យសន្តិសិទ្ធក្រុងយូណៃឆ្នាំ54ដល់ពេលលេចមុខលេចមាត់ដោយសាររឿងហ្នឹងឯងក៏កូនរបស់ខ្លួនហ្នឹងដែរជាឪពុករបស់លំប៉ាំងប្អូនណាក៏កើតគេហៅថាចិត្តជ្រឹះចិត្តជ្រឹះណាវាយរឹកខ្លាំងណាណាអឺ អង្គខ្លួននឹងជាមនុស្សដែលនៅក្នុងវណ្ណៈអភិជននឹងវាឿខ្លាំងណាស់ណាដល់វាឿឿឿទៅក៏បានចាញ់ទៅធ្វើកិច្ចការនៅការទូតបរទេសអីចឹងទៅក៏វាចេះតែជូតទៅជូតទៅក៏វាកើតការ plots ស្នៀតដោយសារអីដោយសារខ្លួនឯងនឹង អពុករបស់ខ្លួនណាតែចាក់រុកស្កាច់គិលបំលែងពួកប្រជាពតៃឲ្យក៏តទាស់គ្នាជាមួយនឹងខ្លាំងនានានៃសហគមន៍អភិជនខ្មែរព្រោះនៅក្នុងសកខ្មែរហ្នឹងពួកអភិជនហ្នឹងវាមានពូជគ្រួគេណាដល់អញ្ចឹងអភិជនថ្មីរបៀបជីតារបស់លំប៉ាំងប្អូបនេះទៅប៉ះគេ ដល់បានកូនប្រុសមកដែលជាឪពុកនឹងប៉ងប្អូនទៅប៉ះគេដល់ប៉ះគេទៅគេតាមដានគេរករឿងវិញបានតែនៅធ្វើការនៅបរទេសហ្នឹងគេខ្លលមើលដល់មានបញ្ហាគេខ្លាំងដតៃហ្នឹងរាយការមកចាក់រុកចុះចាក់រុកគេដល់ចាក់រុកគេចាក់រុកវិញដល់គេចាក់រុកវិញទៅក៏កើតរឿងដល់កើតរឿងទៅក៏សម្ដេចឲ្យសែននោះលោកកោះហៅឲ្យមកស្រុកវិញដល់មកស្រុកវិញហ្នឹងចុះ ធម្មតាសម័យឥឡូវក៏ដូចជាសម័យមុនណាមកវិញតាំងដើមនេះចូល꽽ណាតាំងដើមនេះចូល꽽ដល់ចូល꽽ទៅណាទៅ꽽សម្ដេចបរមីតាជាតិសម្ដេចពមីតាជាតិណាព្រះអង្គពមីតាជាតិបរមីតាជាតិហ្នឹងដែលជាព្រះសូរាមរិទ្ធនិងព្រះកុសមៈហ្នឹងចូល꽽ទៅ ដោយសារខ្លួនវាម្រើយូយូផ្លិចផ្លិចពិធីការ꽌ព្រះរាជាផ្លិចពិធីការ꽌សម្ដេចពមេតាបបៃតាជាតិតຫມាត់និងបពពួកឆ្លោះគ្នានឹងមុខខ្សាតទាំងពីរអង្គនឹងធ្វើឲ្យពមេតាជាតិព្រះអង្គមានហឫទ័យអន្តចិត្តនិងចិត្តរៈ ដែលទ្រឹះខ្លាំងម៉ូតូវ៉ាឆ្លោះគ្នានៅមុខលោកហ្នឹងលោកក៏ឈប់ឲ្យចូលកលលោកលោកມັນប្រទៀនឱកាសឲ្យចូលកលហើយសម្ដេចព្រះអព្ភະຍោសម្ដេចព្រះរដ្ឋធម្មសេនុក៏លោកມັນប្រទៀនឱកាសឲ្យចូលកលដល់អញ្ចឹងទៅអពុកហើយនិងមដាយរបស់នំប៉ាំងប្អូមនេះវាអត់លັດតិភាពនឹងចូលកលដល់អត់អត់លັດតិភាពនឹងចូលកលប្រើប្រះ ពាក្យសំដីតាមកសាិតប្រើប្រាស់ពាក្យសំដីតាមលិក្ខាត់ដល់យូរយូរទៅវាប៉ះពាល់ដល់ព្រះកិត្តិយសរបស់សំដេចឪសំដេចពមេតដែរសំដេចបៃតជាតិដល់វាប៉ះទៅណេះវាចេះតែទន់ទៅទន់ទៅដូចគេថារិះស័យដាក់អរិយជាន់ដូចនំប៉័ងប្អូនបច្ចុប្បន្នដែលចេះតែប្រមាថព្រះករណា ព្រមខះសាត់ប្រមាថស្ថាប័នជាតិចឹងសេរីទី1បាបកម្មទី1បាបកម្មដូចគ្នាឥឡូវហ្នឹងណាសម្តីព្រះហ៊ុនសម្តីព្រះហ៊ុនសម្តីប្រមាថសម្តីវាយស្មារដល់យូរយូរទៅវាកើតរឿងឡើងទុនមែនតើហ្នឹងទៅក្រាបអង្វរសម្តេចពមេតតាជាតិសម្តេចបុបេតតាជាតិក៏ លែងលែងទទួលបានការប្រោសបណៃណានឹងឪពុករបស់នំប៉ាំងប្អូមនេះហើយខ្ញុំលើកមកនិយាយនេះអត់មានមូលបង្កាច់ទេគឺលោកអ្នកអាចទៅរកសិភៅមួយក្បាលដែលបោះពំដោយប្រិជាណាចក្រកម្ពុជាគេហៅថាអាហ្វែសំសេរីលោកអ្នកទៅរកសិភៅនឹងមើលទៅហើយ សៀវភៅនឹងមានព្រះចត់ម៉ៃរបស់សម្ដេចពមេតដែរសម្ដេចបបៃតាជាតិមានទាំងលិខិតរបស់ឪពុកនុំប៉ាំងប្អូមនឹងមានទាំងលិខិតរបស់ម្ដាយនុំប៉ាំងប្អូមនឹងដែលចោះផ្សាយនៅក្នុងអាហ្វែលសនឹងបងប្អូនទៅមើលខ្លួនឯងទៅខ្ញុំអត់មានន័យទៅមុកសាវីទីទេ អតមានទៅខੰងសម្បាស្អប់ខ្ពើមអីនំប៉ាំងប្រអមនឹងទេខ្ញុំតបថាតែរឿងនយោបាយដែលនំប៉ាំងប្រអមនិយាយពោលនិយាយបោកបង្កើតបាននៅក្រុមមួយដើជោតប្រកាន់គេដើរបំផ្លិចបំផ្លាញគេបំផ្លិន២0គេហើយជាគ្រោះធ្ងន់ដល់ការចងក្រងសង្គមខ្មែរហើយនឹងអង្គើដែលនយោបាយពោលកុហក បាជាជនខ្មែរឲ្យវងវែងថាខ្លួននេះជាអ្នកស្នេហាជាតិកិច្ចពីជាតិអីតើពីអ្នកបដិប្រពន្ធនឹងគ្មានកិច្ចពីជាតិអីទេអញ្ចឹងអ្វីដែលខ្ញុំលើកឡើងជាប្រវត្តិសាស្ត្រពីជាតិតាមករហូតដល់ឥពុកនំប៉ង្គោមហើយនឹងខ្លួននំប៉ង្គោមគឺរំដៅតមួយជាបាបកម្មតមួយទេជាបាបកម្មតមួយទេដែលត្រូវតែទទួលដោយសារអំពើហើយនឹងទឹកចិត្តរបស់ខ្លួននឹងវាក៏ខ្វក់ចំពោះប្រទេសជាតិ វ so so ាកខ្វក់ចំពោះប្រទេសជាតិកខ្វក់យើងនាំគេឲ្យឆ្លោះគ្នាយើងនាំកូនចៅយើងឲ្យទៅចេះទៅព োল គេទៅប្រមាតការទៀនគេទៅដាក់ផ្លាកថាគេជាយួនជាជួនក្បត់ជាតិទីបំផុតយើងធ្លាក់ក្នុងរំដៅនៃគ្រួសារពូជមູ່យើងពូជទៅធ្លាក់ខ្លួនជាក្បត់ជាតិដោយសារអីដោយសារតែចារិករឹងរូសនឹងអញ្ចឹងខ្ញុំអត់មានទៅស្អប់អីគាត់ទេ តែលោកអ <ım Laser> ្នកចង់ដឹងលោកអ្នកទៅរកសៀវភៅនឹងអានណាអានទៅខ្លឹមសារនៅក្នុងនោះថាមិនអាចបានជាគ្រួសារនឹងមានចរិតអញ្ចឹងណាហើយដល់លំប៉ាំងប្អូមគេក៏រៀបការឲ្យបានប្រពន្ធកូនលុបធំអ៊ីចឹងគាត់ជោតាមទៀតគាត់អឿតាមទៀតហើយប្រពន្ធគាត់ក៏មានចរិតដូចគ្នាណាប្រពន្ធគាត់ក៏មានចរិតដូចគ្នាគឺចរិតអឿចរិតកាងចរិតតម្រឹះចរិតមើលមិនឃើញអ្នកទៀតទេ អញងហើយដែលជារូបភាពមួយដែលតាំងពីនំប៉ាងប្អូនគាត់ចាប់ធ្វើនយោបាយមកខ្ញុំអត់ទុកចិត្តអត់ជឿលើគាត់ទេហើយខ្ញុំមិនបបួលបងប្អូនណាមិនអោយទុកចិត្តមិនអោយជឿទេបើអន្តិសុខជាជ្រឹះរបស់យើងរៀងខ្លួនតែពី95មកដល់ពេលនេះវាលមមនិងបង្ហាញជូនសាធារណជនខ្មែរថា នំប៉ាំងប្អូមនេះគឺជាមនុស្សភូតកុហកដល់ជាអង្គជាមនុស្សម្នាក់ដែលប umbai បំផាក់ដល់ជាអង្គជាមនុស្សម្នាក់ដែលប្រើតែល្បិចកលខ្មៅក៏ខ្វក់មាត់ដោយមជ្ឈុលអន្តាតជាកំបិតកោហើយចរិតរបស់បុគ្គលនេះទម្រើសមើលងាយទៅដល់ជំនឿចិត្តខ្មែរជាទូទៅតែខ្លួនឯងពេលជាក់ស្ដែងគឺដាក់ខ្លួនជាកញ្ចាស់របស់នយោបាយ តាមប្រយោជន៍ផ្តលខ្លួនជាអាត្មានិយមហ្នឹងគឺសកចិត្តធ្វើកញ្ជះបាទហើយកញ្ជះហ្នឹងកញ្ជះណេណាគឺសកចិត្តធ្វើខ្ញុំកញ្ជះលោកហ៊ុនសែនសកចិត្តធ្វើខ្ញុំកញ្ជះគណៈបកប្រជាជនតែចេះតែនយោយប្រាប់គេប្រាប់ឯងបពួកខ្លួនថាខ្លួនវាក្រន់បើតាមពិតខ្លួនបានដាក់ខ្លួនយ៉ាងទៀតធ្វើកញ្ជះលោកហ៊ុនសែនណា ហ <shidden> yeah? ើយល right ັດតផលជាក់ស្ដាយនៃការធ្វើកញ្ចះរបស់លោកុនសែនគឺ50 + 1នេះណាទៅសុំបំរើលោកុនសែនទៅសុំបកើត50 + 1ហ្នឹងឲ្យវាកើតឡើងហើយអា50 + 1ហ្នឹងឲ្យជារណ្ដៅដឹកកប់មួយសៀហ្នឹងទោះបីមួយសៀហ្នឹងខំប្រឹងនិយាយលោយ៉ាងណាក៏ដោយក៏រណ្ដៅ កែហេតុភាពល្ងងខ្លៅជាប្រវត្តិសាស្ត្រស៊ីជំរឿនឹងវាបានជីចរដៅនឹងកប់វិធីហ្នឹងណាហើយដូចជាបពួកខ្លួនឯងខំមកប្រឹងនិយាយអីថាខ្លួនក្រនបាអីវាអត់ក្រនបាទេវាអត់ក្រនបាអ ó ឥឡូវងាកទៅប្រវត្តិសាស្ត្រគ្រូសាហ្នឹងវិញឪពុកណាដែលបាត់ខ្លួនរហូតដល់ឥឡូវហ្នឹងហើយ ការបាត់ខ្លួនហ្នឹងមិនកណ្ណាដឹងថាស្លាប់ប៉ុន្តែគាត់មិនដឹងថាស្លាប់នៅក្នុងរបៀបយ៉ាងណាប៉ុន្តែព្រឹត្តិការណ៍មុននឹងបាត់ខ្លួនឪពុកហ្នឹងគឺឪពុកហ្នឹងជីករណ្ដៅកប់ខ្លួនឯងណាឪពុកហ្នឹងទៅអីណាក្ដងក្ដាំងអីបបួលទៅងកថាញ់អីនេះចង់ឲ្យអាមេរិកកាំងចង់ឲ្យថៃខ្មែរសេរីអីវាយសម្លេចសិនុបអីធ្វើក្ដងក្ដាំងអញ្ចឹង ក៏វាខុសនឹងនយោបាយទម្រង់ការគេហើយក៏ពួកអាមេរិកកាំងពួកខ្មែរសេរីសូវអង្ឋានគេអត់ຕົកចិត្តគេបិឈរជើងនៅសពថៃឯងក៏ចាញ់ចូលបានតែថៃហើយឡាវមិនសូវបានទៅយ៉ាងណាមួយត្បូងនេះចុះឡើងចុះឡើងទៅគេឃើញគេដឹងថាគេហៅថាចេះបញ្យុះគេប umbai គេឲ្យគេតវាយទៅអីហ្នឹង កើតខុសដំណោះនយោបាយគេនិកឃើញថាវាសម្រាមពេកគេក៏កម្ចាត់ឪពុកនឹងចោលតើបាននិយាយបាត់ខ្លួនលើដល់សប្ងៃនេះហើយចំណែកអាយជីតាវិញតាំងពី58មកគឺក្រំគ្រៀមបាក់វិធ្លាក់ដួលរលំពីបណ្ណអភិជនណាដោយសារអីដោយសារចរិតតាហ្នឹងចរិតគាត់ហ្នឹងជាអ្នករោគស៊ីធម្មតាជាទាំងខៅវាអញ្ចឹង ប៉ុន្តែគាត់បង្កើតនៅចរិះអាក្រក់របស់គាត់ក្រោយពីគាត់អាចអនសុពនចិត្តនឹងកណៈប្រជាធិបតេយ្យហើយដល់ពេលពវៀនបាត់ចន្ទេះរបស់គាត់នឹងត្រូវបានពួកវៀងដឹងពុះវៀនបាត់ចន្ទេះរបស់គាត់នឹងត្រូវបានពួកអភិជនសម័យនងដឹងក៏គេពាត់គាត់ដល់ពាត់គាត់គាត់ដួលតាំងពី58ហ្នឹងមក ក៏បាត់បង់នៅអធិពលក្នុងការចាក់រុករបស់គាត់អញ្ចឹងច իտ ានឹងគាត់គាត់ចរិតគាត់អត់ទន់ផ្លន់នៅខាងក្រៅសម្ដីគាត់ប្អែមប៉ុន្តែអាពវៀនគាត់ហ្នឹងវាបត់ចន្ទេះវាវាប្រកបតែដោយគេហៅថាពវៀនបត់ចន្ទេះមូលຫມាត់បត់ដំដៃចិត្តគំនិតគឺគាត់យកការចាក់រុកចាស់ស្គីល គិតានឹងជាមនុស្សប្រើមាត់ជាមជុលអន្តរជាតិកំបត្តិកាលហើយដល់មកឪនឹងចារិកអាដែលយកអាចារិកមាត់ជាមជុលអន្តរជាតិកំបត្តិកោនឹងមកប្រើអន្តរាយដល់ខ្លួនដល់មកដល់កូននេះនំប៉ាំងប្អូមនេះដូចគ្នាយកអាចារិកមាត់ជាមជុលហើយអន្តរជាតិកំបត្តិកោនឹងមកបំផ្លាញខ្លួនសពថ្ងៃនេះ អញ្ចឹងអារឿងគាត់និយាយថាគាត់លាសញ្ជាតិពេលណាក៏បានមានណាគាត់បើចង់មានមនសិការៈលាសញ្ជាតិឥឡូវទៅលាសញ្ជាតិឥឡូវទៅទៅបីមុននឹងបានចូលស្រុកធ្វើតាមតកអសូរយោបាយលាពីឥឡូវទៅបង្ហាញភក្តីភាពីឥឡូវទៅណាកុំនិយាយហាយហ ோம் ខ្ញុំកាន់សញ្ជាតិអាមេរិកកាំងណាបើខ្ញុំធ្វើនយោបាយខ្ញុំលាសញ្ជាតិខ្ញុំដឹកនាំគណៈបកខ្ញុំលាសញ្ជាតិឲ្យហើយ ដើម្បីឲ្យបងប្អូនខ្មែរដឹងថាខ្ញុំមានភក្តីភាពចំពោះជាតិប៉ុណាហើយបើខ្ញុំចោះទៅធ្វើនយោបាយនៅក្នុងប្រទេសជាតិជាតិអ្នកដឹកនាំគណៈបកនយោបាយខ្ញុំលេសេចក្តីมันចាំបัត្រច្បាប់តម្រូវទេអាអូនมันចាំបัត្រច្បាប់តម្រូវទេអាអូនអើយมันចាំបัត្រច្បាប់តម្រូវទេអញលេជាតិទៅឲ្យបញ្ហាភក្តីភាពមិនមែនទៅអួតប្រែប្រែអញ្ចឹងទេអញ្ចឹងខ្ញុំសុំនិយាយថាសម្តីសំរាមក៏មិននិយាយ សម្ដីនំប៉ាំងប្អូមនេះជាសម្ដីសំរាមណាជាសម្ដីសំរាមគ្មានខ្លឹមសារມັນចាំបាច់ខ្លួនតែជាប់ឆ្នោតបានក្អីច្រើនទេខ្លួនដឹកនាំចលនានយោបាយឬបកនយោបាយមួយខ្លួនលាជាតិឲ្យលាជាតិបរទេសឲ្យលាសញ្ជាតិបរទេសឲ្យទៅបើខ្លួនមានភក្តីភាពអាអូនកុំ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 សម្ដីបានអាអូនអាអូនធ្វើឲ្យចាញ់អាអូនមុខអាអូនធ្វើឲ្យចាញ់ឲ្យ ប៉ុន្តែមាសៀនំប៉ាំងប្អូមនេះធ្វើមិនចាញ់ទេអត់មានទឹកចិត្តស្នេហាជាតិអត់មានភក្តីភាពចំពោះជាតិចាត់អាក្រក់ពលានបរទេសហើយបន្តមកទៀតកំសាអាអូនអត់ហ៊ានធ្វើរះអូនកំអួតអាអូនកំអួតខ្ញុំកាន់សញ្ជាតិបរទេសតែអត់យកអាប្រយោជន៍របស់ខ្ញុំក្នុងការកាន់សញ្ជាតិបរទេសហ្នឹងទៅ ពង្វិលក្បាលខ្មែរថងសាជាតិ2កណ្ដឹងជាតិម៉ាន់ដែរអត់អីទេឌួងចិត្តឌួងចិត្តនៃណាអូនអាអូនរដ្ឋចៅអ្នកគ្រប់គ្រងអាអូនបញ្ឆេះកំហឹងពូជសាសចោតខ្មែរថាយួនអាអូនដឹកនាំនយោបាយរើសអើងពូជសាសអាអូនកុហកគេថាអូនប្រជាធិបតេយ្យសម្បីតែកន្លៅនឹងជួបអាមេរិកខ្ញុំប្រាប់ដាក់ gentleman is not a democrat that gentleman is leading a hate group which is, which is not the democratic political organization that united states should, should uh, support or allow this particular group to operate or to come to solicit funding illegally uh, uh, in the territorial uh, uh, country of the united states. That should not be. Should not be because that group is is propagate hate among Cambodian. That group is uh, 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 fanning the flame of racism and discrimination in Cambodia. Huh? That, that is not a democratic group. it's, it's a hate group hate group that fan the flame of racism in Cambodia dividing Cambodian people uh, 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 provoking uh, Cambodian uh, to to hate vietnam to hate chinese to hate thai that group is a hate group it's not a democratic group that group is attempting to overthrow the government of cambodia that group appealing for armed uprising, that group propagating to people of Cambodia to rise up and attack the wealthy people, take the money, robbing the money from the wealthy people and distributing among the poor. That is the propaganda of that group, led by that particular person. So, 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 it's not about democracy. It's about. It's not about human rights. It's about. It's about hate campaign dividing Cambodian people propagating and fanning the flames of racism igniting angry and hate among Cambodian dividing Cambodian people and not doing anything to to develop peace civil society democracy and human rights no this particular person, this particular group is not a democratic uh, political organization. It is a hate. It is a hate group propagating hate, hate Vietnamese, hate Chinese, hate Lao, hate Thai. Huh? That is a very dangerous group, very dangerous. Huh? Okay, you know. I want to tell uh, uh, European people I want to tell the American people about the true nature of this this particular uh, political organization. this particular organization by the lips uh, the leader, that particular guy tell American that he is the Democrat, he is for democracy. Tell the European Union that he is uh, a Democrat, he is for democracy but in fact he never spoke about, the mong see he never spoke about human rights he spoke about hate hate to vietnamese hate chinese hate thai he label khmae who disagree he label cambodians who disagree with his political agenda as vietnamese had in khmae body in cambodian body that is a hateful campaign that is a, that is very dangerous a nang chang chang chomnoch nang You know, people like me, I, I, advocate love, peace, unification, development. Not, I am not uh, uh, <laughs> believing in, in, uh, in uh, racial hatred. I am not believing in, uh, in hateful propaganda. I am not believing in division uh, uh, campaign uh, to make Cambodian fighting Cambodian, Cambodian killing Cambodian. I believe in uh, truthful reconciliation, uh, truthful conversation. Uh, not backstabbing, not lip service of saying good things but acting very badly. Not like that. I b believe that Cambodian should build peace, security, stability, uh, reconciliation, uh, uh, development. Not. To, not by the lip saying, ah, "I'm a patriot, I'm a, I'm a nationalist," but when doing thing is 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 doing bad thing. No, I don't believe in that. So I look at that particular organization, the Western world, the European, believe that he and his group are democratic. Uh, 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 group, a uh, democratic person. No, he is not a democrat. He is uh, he is selling hate among Cambodians. That's why he never succeed because Cambodian people from day to day uh, see clearly that he is an evil uh, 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 politician of course he doesn't have gun to kill people yet but he preached hate among cambodians so Cam cambodians like me myself do not want that we want to stay away from that because we want peace we want security we want stability we want harmony we want reconciliation we want development and we want a real demagazine not fake demagazine like he he and his group propagate អានឹងយ៉ាងខ្ញុំខ្ញុំខ្ញុំនិយាយឲ្យគេលឺខ្លះណាអញ្ចឹងគាត់នឹងគាត់និយាយកុហកអញ្ចឹងរឿងលេសេចក្តីទាំងគាត់លេឲ្យហើយទៅ គាត់លាឲ្យគាត់ធ្វើខ្លួនគាត់ទៅល្អមើលកុំថាលាពេលណាក៏បានលាឲ្យហើយតរាបណាខ្លួនឯងនៅអួតខ្លួនឯងដឹកនាំក្រុមនយោបាយលាឲ្យហើយទៅណាណា dual citizenship has no integrity in holding top political office of a nation That's why the President of the United States must be born in the United States. Top office, top political leadership office in every country. They don't believe in a person holding foreign nationality to be at the top, to be Prime Minister, to be President, to be Chief of State. They don't believe a bit in such so called dual citizenship. Dual citizenship, is happened to any common folks. But when you hold a top political office, you have to have only one nationality. And in some country require that you have to be born in that country to be elected to the top office. Huh? Thank you.